Hi guys, thanks for clicking and welcome to this lesson on types of transportation. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងវីដេអូថ្ងៃនេះខ្ញុំមកចូលរួមចែករំលែកដល់អ្នកទាំងអស់គ្នាអំពីប្រភេទនៃមធ្យោបាយនៃការធ្វើដំណើរទី1កង់ថាក់ Kick scooter ទី2កង់យោល Swing scooter ទី3កង់អាគុយ Air wheel ទី4កង់ Bike ទី5ម៉ូតូ Scooter ទី6ម៉ូតូធំ Motorbike ទី7រទេះអូ Rickshaw ទី8ស៊ីក្លូឬក៏រទេះកង់3Cycle rickshaw. ទី9រម៉ក Auto rickshaw. ទី10រម៉ក Tuk tuk. ទី11គោយន្តកន្ត្រៃ Power tiller. ទី12 ឡាន car. ទី13ឡានពីរបាំង pickup truck. ទី14ឡានឈ្នួល taxi cab.ទី15ឡាន15កៅអី minivan ទី16ឡាន25កៅអី minibus ទី17ឡាន45កៅអី bus ទី18ឡានដឹកសិស្ស school bus ទី19ឡានដឹកដី dump truck ទី22ឡានដឹកទំនិញ lorry ទី21រទេះជិះលើផ្លូវរថភ្លើង bamboo train ទី22រថភ្លើង train ទី23រទេះគោ ox cart ទី24រទេះក្របី
Buffalo cart. Buffalo cart. ទី25រទេះសេះ Horse cart. Horse cart. Horse cart. ទី26ឡានត្រាក់ទ័រ Tractor. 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 ទី27ឡានដឹកសំរាម Garbage truck. Garbage truck. Garbage truck. ទី28ឡានក្រឡុកស៊ីម៉ង់ Cement truck. Cement truck. Cement truck. ទី29ឡានស្ទូច Crane truck. Crane truck. Crane truck. ទី30ឡានជីកដី Digger.Digger. Digger. ទី31ឡានជោកដីឬក៏ឡានជីកដី Backhoe. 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 ទី32ឡានសង្គ្រោះបន្ទាន់ Ambulance. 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 ទី33ទូក Canoe. Canoe. Canoe.ទី34កប៉ាល់ ship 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 ទី35ទូកស្មាច់ fiberglass boat fiberglass boat fiberglass boat ទី36កណូត motorboat motorboat motorboatសូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។